កៃនាំមកជូនទស្សនាដោយបាក់ឌីសទេសអឺកាបាក់កាសូវ៉ាស៊ីមានជាស្កោ 100% ដែលអ្នកជំនួយចំនួនផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្លេះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់តែមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូតែនៅតែមិនស្ងប់ព្រោះខ្លាចតែវ៉ាន់ដនរកឃើញទីម៉ែហើយគឺមានតែបនទេវតាឲ្យជួយថែរក្សាគេទេអើយចៅកំសត់ដែរតើជាតិមុនវីតាមីនកម្ពីស្អីបានជាជាតិនេះវាវេទនាអីក៏ខ្លាំងម្លេះអោះមិនហើយកូននិយាយអញ្ចឹងប៉ូលីសមានបានតេតងមកហើយនៅប៉ូលីសតេតងមករហូតតាប៉េខ្ញុំបានដឹងដំណឹងរហូតទេតែដំណឹងរឿងលុចចុះសារភាពនេះក៏នៅមិនទាន់បានទទួលនៅឡើយទេហេតុអីក៏វ៉ាន់ដនគេខ្លាចទៅជាបែបនេះគេសាហាវណាស់មែនហើយណាអូនវ៉ាន់ដនគេមានជំងឺផ្លូវចិត្តគេតែងតែចំណែននឹងវ៉ាន់ឌីកន្លងមកទើបបានគេខ្លាចទៅជាបែបនេះអើយ៉ាងម៉េចក៏បានជាវ៉ាន់ដេតនេះគេចែកទ្រព្យសម្បត្តិឲ្យវ៉ាន់ដនតិចម៉េះកូនរបស់បងដេតទេអអហ៎អញ្ចឹងទីហើយកូនតាមពិតអញ្ចឹងសោះអញ្ចឹងហើយបានជាបងដេតឲ្យគេតែប៉ុណ្ណឹងគឺសណ្ដោះគេពេកហើយម៉ាគឺកូននេះគេចាប់រំលោភខ្ញុំទេណាម៉ាអូយកូនមិនកូនចឹងកូនចោលអញ្ចឹងបានជាកាត់មកអញ្ចឹងស្លាប់ឈើពិតជាជ្រុះមិនឆ្ងាយពីគល់មែនចុះក្រែងប៉ាថាទៅអាមេរិកវិញមែនទេប៉ាអត់ទេណាកូនចាំតលតើទទួលបានដំណឹងថាចៅវ៉ាន់ឌីគេមានសុខភាពសិនទើបប៉ាស្ងប់អារម្មណ៍ហើយប៉ានឹងចេញទៅអាមេរិកវិញណាកូនតែបើប៉ាទៅអាមេរិកវិញក្រុមហ៊ុននៅស្រុកខ្មែរប៉ាត្រូវប្រគល់ឲ្យគេហើយមែនទេកូនប៉ាក៏ចង់ប្រគល់ក្រុមហ៊ុនឲ្យគេដែរព្រោះប៉ានៅអាមេរិកមើលតែក្រុមហ៊ុននៅអាមេរិកគឺហត់នឿយណាស់ទៅហើយព្រះអើយមិនស័ក្តិសិទ្ធិណាម្ចាស់ថ្លៃអើយសូមជួយការពារកូនវ៉ាន់ឌីផងម៉ាកូនបារម្ភពីវ៉ាន់ឌីណាកូនស្ងប់ចិត្តស្ងប់អារម្មណ៍ណាកូនម៉ាគិតថាវ៉ាន់ឌីគេប្រកាសជាមិនអីទេណាណាពេលព្រោះគេធ្វើតែអំពើណាដែលល្អទេណាកូនចាស់ម៉ាក់មិនហើយកូនកូនម៉ាក
អានីយើងតាជប់ភ្លាមជប់អានីជប់ភ្លាមហុំភ្លាមអើយលោកកៃអានីជប់ភ្លាមជប់ភីរ៉ាលី